យមត្ថុរតនតិយស្សវន្តាមិសុំនមស្ការចំពោះព្រះបជុំ3នៃព្រះត្រៃរតន៍តាជាទីគោរពជ្រះថ្លាដល់ក្រៃលែងសពសពកាយជុំទៅគៀនពរចម្រើនពរតាមម្ចាស់គ្រប់ព្រះអង្គយងយាទាំងអស់ជាទីរាប់អានក្នុងពុទ្ធធម៌ឥឡូវនេះកណ្ដាលម្ចាស់គ្រប់ព្រះអង្គយាទជុំទាំងអស់បានមកអាស្រ័យនៅទីសេនាសនៈមួយដែលជាជុំធ្លាប់ចំសំពីអតីតមកផងបច្ចុប្បន្នផងទៅតាមពិទូមានព្រានបតៅរបស់អង្គព្រះសម្មាសម្ពុទ្ធហើយកាលនេះជានិស័យរបស់ជើងដែលបន្តនៅក្នុងកាយវិវេកហើយយត់យងធ្វើតាមនៅអវាទរបស់ព្រះអង្គជឿជាក់ពេលណាដែលមានសទ្ធាហើយជឿទៅលើការត្រាស់ដឹងរបស់ព្រះអង្គពេលដែលជឿថាព្រះអង្គត្រាស់ដឹងអនុត្តរធម៌ពិតជាមានប្រជាវដ៏សំខាន់ណាស់សម្រាប់ទូមានដល់សត្វទាំងឡាយឲ្យសម្រេចប្រជាវសេចក្តីសុខសេចក្តីចម្រើននិងកែប្រែអំពីដំណើរជីវិតដែលមានបញ្ហាពោលគឺសេចក្តីទុក្ខដែលកើតឡើងអំពីភាពសៅមងរបស់ចិត្តដែលមានមោហៈសេចក្តីវង្វេងបានធ្វើឲ្យចិត្តនឹងប្រឡាក់ដែលរោគដែលគ្រឿងមន្ទិលគ្រឿងស្រលមកគឺលោភៈទោសៈមោហៈពេលឧបនិស្ស័យរបស់ជើងបានស្ដាប់នឹងសប្បុរសធ្វើទុកក្នុងចិត្តព្រះអង្គបានត្រាស់ដឹងព្រះអង្គបានបំពេញនូវពោធិញ្ញាណត្រាស់ដឹងជាប្រពុតហើយមានមហាករុណាធិគុណព្រះអង្គបានបំពេញនៅប្រយោជន៍ដ៏ធំធេងដើម្បីអនុគ្រោះដល់សត្វលោកទាំងឡាយឥឡូវនេះមហាករុណាធិគុណរបស់ព្រះអង្គបានសម្ដែងនៅពុទ្ធោញាំងចិត្តរបស់យើងទាំងអស់គ្នាជាបរិស័ទទាំងប្រសង់ទាំងពុទ្ធបរិស័ទបានទទួលយកនៅធម្មធាតុគឺសទ្ធាជាអនុត្តរធម៌មកធ្វើទុកក្នុងចិត្តនៅបាយប្រកបដោយសតិនិងបញ្ញាហើយក៏ជ្រះថ្លានៅអវាទរបស់ព្រះអង្គរៀនបដិបត្តិចម្រើនសមតកម្មដ្ឋានបស្សនាកម្មដ្ឋានទៅតាមមគ្គប្រមចរិយធម៌ដែលជាផ្លូវដំណើររួចចាក់ទុកនៅជាផ្លូវតែត្រាស់ដឹងឃើញកំណត់ដឹងជាក់ច្បាស់នៅសភាវៈពិតហើយយើងកំពុងតែរៀនប្រតិបត្តិប្រាថ្នាទៅក្នុងដំណើរទៅបរិសុទ្ធនេះឥឡូវយើងបានទទួលនៅអាសនៈមួយ
ក្នុងកាយវិវេកជាព្រៃស្ងាត់ទៀបគល់ឈើទៀបស្ងាត់សាលាវិបស្សនានឹងស្ងាត់ហើយមានឧបនិស្ស័យមានធៀបអតិស្រ័យសំគូនឹងបានសេចគប់និងសប្បុរសហើយក៏បន្តនៅឧបនិស្ស័យតាមព្រះធម៌របស់ព្រះអង្គខំចម្រើនខំបប្រតិបត្តិដើម្បីធ្វើឲ្យជាក់ច្បាស់ឲ្យពិតប្រាកដនៅមេរៀនរបស់ព្រះអង្គការចម្រើននៅសមថកម្មដ្ឋានបស្សនាកម្មដ្ឋានញាតិយោមានព្រះរតនត្រ័យដោយសម្រេចសទ្ធាគឺជាតិយោមប្រមទទួលយកនៅសរណៈដ៏ប្រសើរមានប្រពុតមានប្រធមមានប្រសង់មិនមានវត្ថុដតីឲ្យប្រសើរជាងដើម្បីតម្រង់វិថីជីវិតរបស់ជាតិយោមតាំងនៅក្នុងសមតិដ្ឋិឲ្យយល់ត្រូវទៅតាមសប្បុរសទាំងអស់នោះឥឡូវមានទីសនាសនៈដ៏ប្រសើរហើយយាទយងប្រព្រឹត្តទៅក្នុងអិរិយាបថដេតាឈរគុយប៉ុន្តែពេលនេះយើងអនុវត្តនៅអិរិយាបថមួយគឺនិស័យតតិបលង្កអពុជិត្វាគោចុងកាយំបនិធិយៈប្រិមុខំសតੰឧបតពិត្វាពេលណាដែលមានព្រៃស្ងាត់ទៀបគល់ឈើអាសនៈស្ងាត់ដែលយើងត្រូវចម្រើនអប់រំចិត្តត្រូវអង្គុយពេលភ្នែកនោះជាបលាំងធ្វើកាយឲ្យត្រង់មានមុខបែរឈ្មោះទៅកាន់យកនៅប្រកម្មដ្ឋានគឺអនាបាណសតិសោសតវៈអសតិសតវៈបសតិដោយបណ្ដុះនៅសតិនិងបញ្ញាញ៉ាំងចិត្តឲ្យដឹងនៅក្នុងអារម្មណ៍គឺខ្យល់ទឹកហើមចូលនិងទឹកហើមចេញដើម្បីរក្សាចិត្តឲ្យមានលំនឹងនៅក្នុងអារម្មណ៍មួយដ៏បរិសុទ្ធដែលពង្រៀនដោយព្រះសម្មាសម្ពុទ្ធព្រះអង្គមានបទពិសោធន៍ព្រះអង្គបានត្រាស់ដឹងព្រះអង្គបានកម្ចាត់បង់នៅអាសវៈកិលេសដោយកម្លាំងនៃព្រះកម្មដ្ឋាននឹងឯងពេលដែលយើងអង្គុយត្រូវក្រៀកចិត្តឲ្យដឹងតែអារម្មណ៍មួយគឺទឹកហើមចូលទឹកហើមចេញដើម្បីដោះចិត្តអំពីអារម្មណ៍ដែលជាទីអាស្រ័យរបស់ចិត្តដែលចិត្តធ្លាប់ដេកត្រាំនៅក្នុងរូបសម្លេងក្លិនរសផថពៈដែលប្រព្រឹត្តទៅក្នុងវដ្ដជាលំនៅរបស់មីកលិសមីមានរាគៈទោសៈមោហៈជាដើមដូច្នេះយើងត្រូវតែបដោះនៅសតិនិងបញ្ញាដោយប្រុងប្រយ័ត្នហើយឆ្លាតវៃដើម្បីរក្សាចិត្តរបស់យើងដោយធ្វើទុកនឹងចិត្តដោយឧបាយនៃប្រាជ្ញា
តម្រង់ចិត្តដោះក្នុងអារម្មណ៍បិទទ្វារ5ភ្នែកជាចមោះដាតកាយតរាបណាមានរូបសម្លេងក្លិនរសផតពៈគ្រាន់តែដឹងមិនបានធ្វើទុកនៅចិត្តប៉ុន្តែចិត្តនេះដឹងទៅក្នុងផ្លូវមโนទ្វារាវចនៈអោនដឹងទៅក្នុងអារម្មណ៍គឺដង្ហើមចូលដង្ហើមចេញអត្តបីដោយមានសេចក្តីប្រឹងប្រែងព្យាយាមក្នុងការទប់កាយទប់ចិត្តជាមួយនឹងអារម្មណ៍គឺដង្ហើមចូលដង្ហើមចេញហើយមានសតិជាគ្រឿងរលឹកមានបញ្ញាជាគ្រឿងកំណត់ដឹងអជាច្បាស់មានសេចក្តីព្យាយាមប្រឹងប្រែងក្នុងការរក្សានៅកាយចិត្តជាមួយនឹងអារម្មណ៍ដែលជាភាវេនតបកិច្ចកិច្ចដែលយើងត្រូវចម្រើនធ្វើឲ្យចិត្តរបស់យើងនេះឲ្យមានកម្លាំងដោយសតិដោយបញ្ញានិងវិរិយៈដោះចិត្តអំពីទីអាស្រ័យរបស់ចិត្តដែលតោងនៅក្នុងកាមគុណជាទីអាស្រ័យរបស់កិលេសមារនោះដែលបុគ្គលធ្វើបានដោយកម្រទូមានបានដោយលំបាកប៉ុន្តែបើយើងស្ដាប់តាមអវាទរបស់ព្រះសម្មាសម្ពុទ្ធដ៏ប្រុងប្រយ័ត្នបណ្ដុះនូវសតិនិងបញ្ញាជាបុគ្គលដឹងខ្លួនដើម្បីដើរចេញនៅទីលំនៅអាស្រ័យរបស់មាចិត្តបាមកអាស្រ័យនឹងព្រះសម្មាសម្ពុទ្ធនិងពាក្យទូន្មានរបស់ព្រះអង្គរមែងនឹងបានសម្រេចទៅតាមបំណងពីព្រោះការដោះចិត្តអំពីកាមគុណនេះជារឿងលំបាកណាស់ព្រោះធម្មជាតិនៃចិត្តរបស់សត្វទាំងឡាយម្នាក់ទាំងពីកើតមកមឡោះឲ្យលោភៈចិត្តតែងតែចងតែងតែជំពាក់តែងតែជាប់ពេញចិត្តក្រេបរស់សន្សំនៅក្នុងអារម្មណ៍តាំងពីកើតមកកូនឃ្លានហើយជុំឲ្យម្ដាយត្រូវឲ្យបានបណ្ដាលលោភៈចិត្តជាប់ជំពាក់នៅក្នុងរស់ចងសន្សំតិចតោតិចតោភ្នែកឃើញមុខម្ដាយតិចឮសំឡេងម្ដាយចមោះធំក្លិនម្ដាយដាក់ដឹងរស់របស់ម្ដាយកាយប៉ះក្ដៅតិចអបអុនក្នុងរង្វង់ដៃកាយរបស់ម្ដាយចិត្តតែងតែសន្សំនៅក្នុងអារម្មណ៍នោះវាបីដូចជាស្វាជាប់ជួតិចម្ដងតិចម្ដងរហូតដល់ច្រើនខែច្រើនឆ្នាំរហូតដល់ពេលនេះម្ល៉េះហើយកិលេសវត្តដាក់គឺតណ្ហាអង្គធម៌គឺលោភៈតែងតែចងឆ្វាក់ជាប់ទាំងក្នុងទាំងខាងក្រៅតាមទ្វារតាមអារម្មណ៍ភ្នែកតិចចមោះដាតកាយ
និងចិត្តតែងតែជាប់នៅឧបទ្ធិជាគ្រឿងចងនៃកាមគុណឥឡូវនេះយើងកំពុងតែដោះចិត្តពីអារម្មណ៍ដែលមកប្រកបតាមភ្នែកគឺរូបអារម្មណ៍ដែលប្រកបតាមជាគឺសំឡេងអារម្មណ៍ដែលមកប្រកបតាមចមុខគឺក្លិនអារម្មណ៍ដែលប្រកបតាមដាគឺរសអារម្មណ៍ដែលមកប្រកបតាមកាយគឺបតពៈអារម្មណ៍ដែលមកប្រកបតាមមនោទ្វាគឺធម្មារម្មណ៍ដើម្បីនឹងដោះចិត្តរបស់ជើងពីអវិជ្ជានិងតណ្ហាពីលោភៈនិងមោហៈដោយកម្លាំងនៃសមថកម្មដ្ឋានបស្សនាកម្មដ្ឋានពេលនេះយើងត្រូវតែបដិសចិត្តរបស់យើងជាមួយព្រះសទ្ធំរបស់ព្រះសម្មាសម្ពុទ្ធឲ្យនឹងនឲ្យរឹងមាំគឺសតិនិងបញ្ញាត្រិះចិត្តបិទទ្វារទាំង5បើកទ្វារមโนរាវរកតែអារម្មណ៍យុទ្ធង្ហើមចូលនៅទាំងអំចិត្តជាជាមរលឹកតដឹងតទោះបីជាចិត្តនោះវាមិនទាន់បានកែប្រែពីទម្លាប់ក្នុងអារម្មណ៍ទីដតីមិនទាន់ដឹងច្បាស់ក្នុងអារម្មណ៍ទៅបរិសុទ្ធជាព្រះសិទ្ធំគឺខ្យល់ទាំងហើមចូលទាំងហើមចេញញាតិចូលប្រកាន់នាមចាស់គ្រប់ព្រះអង្គត្រូវតែព្យាយាមអតបៃត្រូវតែព្យាយាមដុតកម្ដៅនៃកិលេសពាក្យថាដុតកម្ដៅកិលេសខំប្រឹងរើខំប្រឹងផ្ដាច់ពីអារម្មណ៍ទិរូបសម្លេងក្លិនរូបផតពៈមកកាន់យកនៅអារម្មណ៍គឺទាំងហើមចូលទាំងហើមចេញអារម្មណ៍នេះជាឧបាយជាពិធីជាមជ្ឈបាយមួយដ៏ត្រឹមត្រូវដើម្បីធ្វើឲ្យចិត្តរបស់យើងបរិសុទ្ធព្រោះពេលណាដែលយើងធ្វើទុកក្នុងចិត្តនៅទាំងហើមចូលទាំងហើមចេញដោយមានសទ្ធាជ្រះថ្លាជាជាទៅលើមេរៀនរបស់ព្រះអង្គធ្វើឲ្យកើតនូវសតិនិងបញ្ញាបើធ្វើឲ្យកើតសតិនិងបញ្ញាក្នុងការរក្សានៃចិត្តរបស់យើងជាកល្យាណធម៌ជាកល្យាណមិត្តជួយចិត្តរបស់យើងនឹងឲ្យកាន់តែមានស្មារតីឲ្យដឹងខ្លួននិងរក្សាចិត្តឲ្យស្ងប់នេះជាគុណធម៌មួយដ៏ប្រសើរពេលណាដែលសតិនិងបញ្ញាកើតឡើងដកឡើងអាស្រ័យនឹងចិត្តសន្សំនៅក្នុងអារម្មណ៍តិបញ្ញាកើតឡើងធ្វើឲ្យមានការសង្រួមគឺសតិបញ្ញានឹងឯងមានកិច្ចមួយរវាងប្រចាំមិនឲ្យកើតនៅអភិជានឹងទោមនោះដែលទៅកាន់នៅរូបសម្លេងក្លិនរូបផតពៈម្ល៉េះឲ្យកិច្ចរបស់សតិបញ្ញានឹងត្រូវហាមឃាត់នៅអកុសលពាក្យថាសង្រួមនេះឈប់សម្លឹងរំពៃប្រកាន់ជាមួយរូបសម្លេងក្លិនរូបផតពៈឈប់ប្រព្រឹត្តនៅទម្លាប់ដែលជាអកុសលឈប់ប្រព្រឹត្តនៅ
ង្វើរបស់ចិត្តដែលតែងតែប្រព្រឹត្តនៅក្នុងទុច្ចរិតនាំឲ្យកើតនៅសេចក្តីទុក្ខសតិនិងបញ្ញាចេះថែរក្សាសង្វរការសង្រួមគឺឈប់ធ្វើនៅអំពើបាបចិត្តនឹងវាស្ងប់នឹងអំពើបាបតាមផ្លូវកាយតាមផ្លូវវិចារតាមផ្លូវចិត្តតាមភាពភ្នែកទៅជាចមោះដាក់កាយចិត្តព្រមទេបញ្ញាបង្រៀនចិត្តរបស់យើងឲ្យចេះសម្លឹងទាញស្រូបនៅធម្មធាតុដែលជាកុសលមកឧបត្ថម្ភនៃចិត្តរបស់យើងឲ្យមានគុណធម៌មានបីតេបាមោជៈមានបសុទ្ធិមានសេចក្តីសុខឯកកតាក្នុងអារម្មណ៍តែមួយជាកុសលនេះជារបៀបកែប្រែវិថីចិត្តពីអកុសលមកផ្លាស់ប្ដូររៀនរស់នៅជាមួយនឹងកុសលរៀនផ្លាស់ប្ដូរអាស្រ័យនៅក្នុងអារម្មណ៍ជាកុសលជាឧបាយមួយធ្វើឲ្យចិត្តរបស់យើងបរិសុទ្ធធ្វើឲ្យជីវិតរបស់យើងផុតអំពីសេចក្តីសៅម៉ងសោកសៅខ្ជិបសួលទុកទោមមនុស្សដែលជាទុកដែលជាបញ្ហានោះបាទគុណធម៌ទាំងអស់នេះដែលធ្វើឲ្យចិត្តរបស់យើងចម្រើនយូរទៅមានសតិបញ្ញាមានសេចក្តីនឿយណាយមិនសូវចង់មើលរូបសម្លេងក្លិនរូបផតរពៈខ្វល់ខ្វាយពីរឿងអារម្មណ៍ដោះតៃតែតែមានសេចក្តីខ្វល់ខ្វាយសតិបញ្ញាចេះថែរក្សាចេះពិនិត្យចេះតាមដានចេះមើលរក្សាទុកនៅទ្វីអារម្មណ៍ខ្លួនជើងសម្រាប់ជាទីពឹងជាទីរលឹកដោយមានព្រះធម៌ជាទីអាស្រ័យប្រព្រឹត្តទៅមានព្រះធម៌ជាពតិតសម្រាប់ចង្អុលបង្ហាញនៅភារកិច្ចទូនាទីដែលត្រូវមើលត្រូវស្ដាប់ត្រូវធ្វើត្រូវបប្រតិបត្តិត្រូវសន្សំជាមួយនឹងកុសលជាប្រកបដោយបើយើងព្យាយាមបណ្ដោះនៅសតិនិងបញ្ញាជាមួយនឹងអារម្មណ៍កាន់តែច្រើនទៅទៅតាមអវាទព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់តែងតែសរសើរថាមនីលភិក្ខុទាំងឡាយចូលអ្នកទាំងឡាយព្យាយាមប្រឹងប្រែងចម្រើននូវសមាធិធ្វើចិត្តឲ្យស្អាតបរិសុទ្ធនឹងនោក្នុងអារម្មណ៍តែមួយពេលណាដែលចិត្តស្អាតបរិសុទ្ធផុសផង់តែងតែមានសតិបញ្ញាកើតឡើងមនីលភិក្ខុទាំងឡាយអ្នករមែងដឹងឃើញដំណើរនៃសភាវៈពិតទៅតាមធាតុធម្មជាតិនៃជីវិតគឺកាយចិត្តដែលប្រព្រឹត្តទៅរាល់ថ្ងៃក្នុងទ្វាក្នុងអារម្មណ៍ពេលណាដែលសតិនិងបញ្ញារបស់យើងណសមថៈកាន់តែមានសេចក្តីស្ងប់បញ្ញាចក្ខុតួបញ្ញាវិបស្សនាតែងតែដឹងឃើញសភាវៈពិតតាមទ្វាតាមអារម្មណ៍ភ្នែកឃើញរូបត្រឹមតែរូបចិត្តដឹងរូបជានាមធម៌អោនទៅក៏កើតឡើងកំណត់ដឹងក៏មិនមានសេចក្តីប្រកាន់ត្រឹមតែសតិរលឹកតន់ដឹងតន់ត្រឹមតែរូបត្រឹមតែនាមកើតហើយមិនមែនជាសត្វមិនមែនជាបុគ្គលកើតហើយក៏ប្រែប្រួលបែកធ្លាយទៅវិញជាធម្មតាព្រោះសភាវៈធម៌នោះកើតឡើងអំពីហេតុបច្ច័យរលត់ទៅវិញដោយសារតែការរលត់នៅហេតុនឹងបច្ច័យម្ល៉េះហើយទ្វា
និមួយនិមួយដោយមានសតិរលឹកទាន់បញ្ញាដឹងទាន់តាមសភាពពិតប្រាកដក៏ធ្វើឲ្យចិត្តរបស់យើងទទួលស្គាល់នូវការពិតមិនមានសេចក្តីប្រាថ្នាមិនមានសេចក្តីត្រេកត្អាលមិនមានសេចក្តីប្រកាន់ជាមួយនឹងរូបសម្លេងក្លិនរសផលិតពៈធម្មរតតែតែងតែប្រកាសទៅតាមទ្វាភ្នែកតិចចមោះដាតកាយនិងចិត្តធ្វើឲ្យសតិនិងបញ្ញាបានទទួលស្គាល់ត្រឹមតែរូបបរមត្ថនាមបរមត្ថកើតឡើងអំពីហេតុបច្ច័យរលត់ទៅវិញត្រូវរលត់ដោយកម្លាំងនៃហេតុបច្ច័យរលត់ព្រោះសភាវៈធម៌ទាំងអស់នោះជារបស់មិនទៀងជាទុក្ខជាអនត្តាមិនស្ថិតនៅក្នុងអំណាចនៃសត្វបកុលហួងហែងមិនឲ្យកើតមិនឲ្យរលត់នោះបានឡើយកើតរលត់ទៅតាមហេតុនិងបច្ច័យរបស់ទាំងអស់នោះមិនជាទីប្រាថ្នាពីព្រោះសិតតែជាបតិកូលភាពនាំមកនៅតែភាពសៅមកទាំងរូបទាំងនាមនាំមកតែភាពរសេងរសាមនៅក្នុងចិត្តទាំងរូបទាំងនាមហូរមិនដាច់នៅសេចក្តីទុក្ខសេចក្តីសោកខ្សឹកខ្សួលទុក្ខទោមនស្សជាទៀតជាអរព្រឹត្តទៅក្នុងវត្តដាក់ដែលហូរចុះនៅក្នុងសង្សារទុក្ខធ្វើឲ្យសត្វទាំងឡាយមានសេចក្តីវង្វេងមានសេចក្តីទុក្ខមានសេចក្តីក្រៀមក្រំមួយថ្ងៃទៅមួយថ្ងៃតែប៉ុណ្ណោះប៉ុន្តែបើសតិនិងបញ្ញារបស់យើងបានទទួលព្រមចុះនៅការពិតនៃការអប់រំទៅតាមពាក្យទូន្មានរបស់អង្គព្រះសម្មាសម្ពុទ្ធយត់យោមរមែងទទួលបាននៅក្នុងសច្ចធម៌អំពីដំណើរនៃជីវិតរបស់យើងដែលប្រកបទៅដោយសតិនិងបញ្ញាដឹងអំពីសភាវៈនៃគុណធម៌ត្រូវតែមានសតិនិងបញ្ញាដើម្បីរក្សានៃជីវិតទៅជីវិតរបស់យើងនេះមានសុខសន្តិភាពទាំងផ្លូវកាយទាំងផ្លូវចិត្តធ្វើឲ្យជីវិតរបស់យើងមានសុភមង្គលគឺសេចក្តីស្ងប់ប្រជានៅកាមប្រជានៅអកុសលជាជីវិតបរិសុទ្ធមួយផ្សេងចាក់នៅទុកទាំងពួងទទួលនៅធម្មៈដ៏បរិសុទ្ធរបស់ព្រះអង្គដាក់នៅក្នុងចិត្តផុតចាក់អំពីកាមផុតចាក់អំពីអកុសលធ្វើឲ្យចិត្តនេះត្រជាក់គ្រប់អិរិយាបថទាំង4ដេកដើរឈរអង្គុយទទួលស្គាល់នៅសភាពពិតត្រឹមតែរូបនាមមិនមែនសត្វមិនមែនបុគ្គលកើតហើយក៏ប្រែប្រួលកើតហើយមិនទៀងរលត់ទៅវិញជាធម្មតាឯសតិនិងបញ្ញាបានរលឹកតន់ដឹងតន់នេះគឺជាការឃើញច្បាស់នៅក្នុងបរមត្ថធម៌ពោលគឺឃើញអំពីដំណើរនៃជីវិតដែលប្រព្រឹត្តទៅត្រឹមតែចិត្តចេតសិករូបមានការគ្រប់គ្រងដោយសតិនិងបញ្ញានេះឈ្មោះថាបុគ្គលបានទទួលនៅភាពបរិសុទ្ធដោយការអប់រំនៅក្នុងសតិប្រធានបរិបត្តិឬនៅក្នុងសមថកម្មដ្ឋានវិបស្សនាកម្មដ្ឋានយើងគ្រាន់តែអប់រំទទួលយកនៅការពិតនៃជីវិតតែប៉ុណ្ណោះដើម្បីមានសតិបញ្ញាមើលថែកាយចិត្តរបស់យើងមើលថែនៅទ្វានៅអារម្មណ៍ព្រឹត្តទៅក្នុងឥរិយាបថទាំង4គ្រប់កាលគ្រប់សម័យគ្រប់គណៈចិត្តយត់យោប្រមែងឈ្នះនៅកិលេសមារឈ្នះនៅខ្លួនយើង
ដោយសារតែអស់ទៅនៃពួកអកុសលធ្វើឲ្យចិត្តរបស់យើងមានសភាពសតុនបរិសុទ្ធដោយកម្លាំងនៃសច្ចធម៌គឺសតិបញ្ញាថ្នាក់សមថៈវិបស្សនារហូតដល់យើងបានទទួលនូវជោគជ័យបានធ្វើដំណើរទៅតាមបដិបទារបស់អង្គព្រះសម្មាសម្ពុទ្ធដោយរីករាយមានបិតិបាមកជាដល់ប្រសើររបស់ចិត្តដែលជាចិត្តប្រកបទៅដោយបញ្ញាដើម្បីទៅកាន់ទីអមតៈក្នុងការរំលត់ទុក្ខទទួលបាននូវមគ្គផលទីបំផុតក៏ក្សេមជាដោយអារម្មណ៍នៃព្រះនិព្វានដែលយើងទាំងអស់គ្នាបានប្រាថ្នាបានប្រាថ្នាកំពុងតែបប្រតិបត្តិទីបំផុតនឹងបានទៅដល់នេះជាគោលដៅពិតប្រាកដរបស់យោគីគ្រប់គ្រប់រូបគ្រប់គ្រប់គ្នាអញ្ចឹងសូមកណ្ដាប់ចាស់គ្រប់ព្រះអង្គយោញាតមានសេចក្តីព្យាយាមប្រឹងប្រែងបន្តអំពីដំណើរនៃសទ្ធាជ្រះថ្លារបស់យើងបន្តទៅទៀតដោយមានសតិដោយមានបញ្ញាដោយមានសេចក្តីព្យាយាមប្រុងប្រយ័ត្នមានស្មារតីគ្រប់ទាំងហើមចូលទាំងហើមចេញកុំឲ្យដាក់ចុះត្រឹមតែអកុសលមករារាំងដាក់ចុះត្រឹមតែអកុសលធ្វើឲ្យចិត្តរបស់យើងរីងមាយនិងធុញទ្រាន់តែប៉ុណ្ណោះយើងត្រូវតែតោងជាប់នៅភាពឃ្លាវក្លាក្នុងព្រះសទ្ធម៌របស់ព្រះអង្គឲ្យបានទៅដល់ទីបំផុតសូមឲ្យសេចក្តីប្រាថ្នារបស់កណ្ដាលចាស់គ្រប់ព្រះអង្គនិងញោមញាតនឹងបានសម្រេចទៅតាមបំណងផងប្រាថ្នាគ្រប់គ្រប់គ្នាតរៀងទៅអរគុណអរគុណHmm.